غردي يا روح والحان الجلال، واسكبي في القلب نورا وأمان، علقي الأفراح في جيد الهلال. الحمد لله رب العالمين، والصلاة والسلام على نبينا محمد وعلى آله وأصحابه أجمعين، وبعد. السلام عليكم ورحمة الله وبركاته. ثاني يوم والمجوب كنيسة جتمي جموي وطمي أستاذ محمد حسن ដែលយើងមានប្រធានបទពិសេសមួយថ្ងៃនេះហើយដើម្បីកុំឲ្យខាតពេលយើងជួបជាមួយនឹងអ៊ុស្តាតមូហាម៉ាត់ហាសានតែម្ដងអ៊ុស្តាតតាក់ទងប្រហែលថ្ងៃនេះយើងឃើញថាមានបងប្អូនយើងជាច្រើនលើកឡើងនៅកាយតិកតរបស់អ្នកស្និមថាអល់ឡោះស៊ុបហានវតាអាឡានៅលើអរ៉ាស់អញ្ចឹងអ្នកខ្លះក៏បដិសេធថាមិនអាចយតិកតថាអល់ឡោះនៅលើអរ៉ាស់បានទេហើយយើងឃើញចាក់ស្ដែងថានៅក្នុងតាហ្វសៀររបស់អ៊ីម៉ាមអល់កុរតូប៊ីគាត់បានរៀបរាប់ពីបណ្ដាពួកសាឡាប់តែពួកសាឡាប់គេមិនបដិសេធឬក៏ច្រានចោលនូយីហះទេហើយក៏គេមិនលើកយកមកនិយាយដែរមានតែពួកគេនឹងគឺអ៊ីតិកតយកថាអល់ឡោះស៊ុបហានូតាឡានៅលើអរ៉ាស់តែម្ដងដោយយោងទៅតាមហាឌីសជាច្រើនប៉ុន្តែនៅក្នុងនោះក៏មានពួកមូតកលីមីនពួកណដែលពួកមូតកលីមីនមានន័យថាពួកណដែលកាលណានិយាយថាមានខាងឬក៏មានទឹះចង់យកអានឹងមកប្រៀបធៀបជាមួយនឹងមក្លោកដូច្នេះបានជាពួកគេមិនហ៊ានអតិកតថាអល់ឡោះស៊ុបហានូតាឡានៅរឿងអរ៉ាស់ទេកាលណានិយាយថាមានទឹះចឹងចង់តែប្រៀបធៀបអាទឹះនឹងមកជាមួយនឹងមក្លោកដូច្នេះគឺពួកនឹងគាត់ខ្លាចចឹងចឹងហើយបានជាដាច់ខាតគាត់មិនអតិកតថាអល់ឡោះស៊ុបហានូអាត់អល់ឡោះស៊ុបហានូតាឡានៅរឿងអរ៉ាស់ទេដូច្នេះតាមការស្រាវជ្រាវរបស់អ៊ុស្តាតមហាសានផ្ទាល់ហើយយល់ឃើញយ៉ាងណាសូមអូស្តាតជួយបកស្រាយឲ្យបានច្បាស់បន្ថែមទៀតហ្វលយាតផតលមិឈូហ៍ Bismillah alhamdulillah wa salatu wa salamu ala rasulillah ប្រសិនបើយើងមើលទៅលើការបកស្រាយរបស់ Imam Qurtubi នៅក្នុងអាយ៉ាតមួយនេះដែលមាននៅក្នុងសូរ៉ះ Al-A'raf អាយ៉ាតទី59 Inna rabbakum Allahu alladhi khalaqa as-samawati wal ardha fi sittati ayyam thumma istawa 'ala al-'arsh នៅក្នុងនេះគឺគាត់បានធ្វើការបកស្រាយថាកន្លែងទុំមស្តាវ៉ាអលលអរសដែលនៅក្នុងអាយ៉ាត់ដំបូងឡើយគឺពិតប្រាកដណាស់ម្ចាស់របស់អ្នកអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបង្កើតមេឃបង្កើតដីនៅក្នុងរយៈពេល6ថ្ងៃហើយបន្ទាប់មកគឺត្រង់នៅលើអរសនៅក្នុងការបកស្រាយរបស់អ៊ីម៉ាមកូរតូប៊ីដូចស្តាតបានលើកឡើងអញ្ចឹងគឺគាត់ថាមានពីរក្រុមទី1ក្រុមដែលបដិសេធថាអល់ឡោះស៊ុបហានតាឡាអត់នៅលើអរ៉ាស់ហើយក្រុមនឹងគឺក្រុមគេហៅថាមូតកលីមូឬមូតកលីមីក្រុមមូតកលីមីនេះគាត់អត់ហ៊ានអតិកតឬជឿថាអល់ឡោះស៊ុបហានតាឡានៅលើអរ៉ាស់ទេពីព្រោះកាលណាជឿថានៅលើអរ៉ាស់គឺមានទឹកបើកាលណាមានទឹកដូចមក្លោកអញ្ចឹងគាត់អត់អាចជឿបានទេមានតែមក្លោកទេតែមានទឹកអល់ឡោះស៊ុបហានតាឡាអត់មានទឹកទេបើអញ្ចឹងពួកគាត់អត់ហ៊ានទេហើយក្រុមណាជាអ្នកជឿបែបហ្នឹងគឺមូតកលីមីណែមកក្រុមទៀតគឺសាឡាហ៍គាត់ថាបើសាឡាហ៍តេតូងជាមួយនឹងអាយ៉ាតមួយនេះបើសាឡាហ៍គឺគេអត់និយាយពីទឹះហើយក៏គេអត់បដិសេធដែរផ្ទុយទៅវិញអាយ៉ាតបានប្រាប់មកថាអល់ឡោះស៊ុបហានតាឡានៅលើអរ៉ាស់គឺគាត់ជឿថានៅលើអរ៉ាស់ប៉ុណ្ណឹងជឿតែម្ដងជឿតែម្ដងហើយគាត់ថាក្រុមនេះគឺក្រុមណាគឺក្រុមសាឡាហ៍អញ្ចឹងមានន័យថាសាឡាហ៍ទេដែលអតិកតនឹងជឿថាអល់ឡោះស៊ុបហានតាឡានៅលើអរ៉ាស់ដោយអត់បានលើកឡើងថាអូតិចទឹះទៅដូចមកខ្លោឬក៏មិនទឹះទៅខុសមកខ្លោគឺអត់ទេ
ទឹះឬមិនទឹះគេអត់និយាយបើអាយ៉ាប្រាប់មកថាអល់ឡោះសុបហានអត់តាឡានៅលើអារ៉ាស់គឺគេជឿថាអល់ឡោះសុបហានអត់តាឡានៅលើអារ៉ាស់បើអញ្ចឹងពួកណាគឺពួកសាឡាហ្វណាសាឡាហ្មានន័យថាអ្នកចំនួនមុនសាឡាហ្មានន័យថាពួកចំនួនមុនហើយចំនួនរបស់គាត់ហ្នឹងគឺអ្នកណាគឺសាហាបដែលរស់នៅជាមួយនឹងណាប៊ីតាប៊ីអ៊ីនអ្នកដែលនៅបន្ទាប់ទៀតតាប៊ីអតាប៊ីអ៊ីនអ្នកដែលនៅបន្ទាប់ទៀតដែលក្នុងហ្នឹងគឺណាប៊ីសាឡាឡោះអានេះវ៉ាសាឡាំបានលើកឡើងថាខៃរុនណាសឬខៃរុលកូរូនសន្តវត្តដែលល្អឬមនុស្សដែលល្អហ្នឹងគឺនៅក្នុងសន្តវត្តទី3ហ្នឹងករណីសុមលាឌីណាយ៉ាលូណូហុំសុមលាឌីណាយ៉ាលូណូហុំគឺសន្តវត្តរបស់ខ្ញុំហើយតបមកបន្តទៀតដែលយើងរកឃើញទៅឃើញថាប្រមាណគឺ3ចំនួនណា3ចំនួនអញ្ចឹង3ចំនួនហ្នឹងគឺជាមនុស្សល្អអញ្ចឹងសាឡាហ្នឹងគឺរស់នៅក្នុងចំនួនហ្នឹងអញ្ចឹងនៅក្នុងចំនួនដែលល្អដែលណាប៊ីថាជាមនុស្សល្អដែលឲ្យយើងតាមដែលប្រើឲ្យយើងយកគំរូពីពួកគាត់មកហ្នឹងគឺអ្នកណាគេអាហ្នឹងឯងគឺសាឡាហ៍ហើយចុះក្នុងន័យរបស់អ៊ីម៉ាមកូរ៉ទូប៊ីគាត់បានបកស្រាយថាសាឡាហ៍បានជឿថាអល់ឡោះសុបហានវតាឡានៅលើបើអញ្ចឹងមានន័យថាពួកដែលរស់នៅក្នុងចំនួន3ដែលណាប៊ីសាឡឡោះអាឌីវ៉ាសាឡាំបានបញ្ជាក់ថាពួកគេគឺរស់នៅក្នុងចំនួនល្អហ្នឹងនៅក្នុងសន្តវត្តទី3ដែលគាត់ថាបានល្អហ្នឹងឯងហ្នឹងគឺពួកសាឡាហ៍ហ្នឹងអានេះជានៃរួមមួយទៀតប្រសិនបើយើងនិយាយឲ្យចំទៅគឺយើងឃើញថាសាឡាហ៍ប្រសិនបើយើងនិយាយអំពីពួកសាហាបឬក៏ណាប៊ីសាឡឡោះអាឌីវ៉ាសាឡាំដែលរស់នៅរួមគ្នាគឺពួកគេជឿថាអល់ឡោះសុបហានវតាឡានៅលើគឺយើងមានហាឌីសណាប៊ីយ៉ាងសាឡឡោះអាឌីវ៉ាសាឡាំហាឌីសទី1គឺគាត់អ៊ីស្រាអ៍មិរ៉ាចគាត់ណាអ៊ីស្រាអ៍មិរ៉ាចឡើងទៅយកសម្បះយ៉ាងគឺនៅលើទៅលើអញ្ចឹងនៅពេលដែលចង់មកដល់មេឃទី6គឺណាប៊ីមូសាបានប្រាប់ថាអ៊ីរយ៉ាអ៊ីឡារ៉ប៊ីហ្វាសអលតាក់ហ្វីមកដល់មេឃទី6វិញនៅពេលដែលអល់ឡោះសុបហានវតាឡាបានដាក់ហ្វរឌូឲ្យសម្បះយ៉ាង50វតូណាប៊ីមូសាថាឯងមិនអាចទៅរួចទេមូហាម៉ាត់អញ្ចឹងអ៊ីរយ៉ាអ៊ីឡារ៉ប៊ីវិលត្រឡប់ទៅកាន់ម្ចាស់របស់នែឯងវិញហើយសុំការបន្ធូរបន្ថយនេះគឺជាតលិលមួយដែលបញ្ជាក់ថាណាប៊ីសាឡឡោះអាឡៃហ្វាសាឡាំទទួលស្គាល់ថាអល់ឡោះសុបហានវតាឡានៅលើមួយទៀតហាឌីសយ៉ារីយ៉ាហាឌីសមេងស្រីហាឌីសមេងស្រីដែលជាអ្នកកងវិលពពែឲ្យគេហើយហាឌីសហ្នឹងគឺហាឌីសរបស់សាហាបម្នាក់ឈ្មោះមូអាវីយ៉ាប៊ិនអលហាគិនណាហាឌីសរបស់មូអាវីយ៉ាគឺក្មេងស្រីហ្នឹងមើលពពែឲ្យគាត់ដល់ក្រោយមកបាត់ពពែណែឯកន្លែងបាត់ពពែហ្នឹងហើយគាត់ក៏តេះក្មេងស្រីហ្នឹងមកដែរវាយមកដៃទៅក្រោយមកគាត់សោកស្ដាយគាត់ក៏ចង់ដោះលែងនាងប៉ុន្តែមុននឹងដោះលែងឲ្យរួចផុតពីខ្ញុំបំរើហ្នឹងគឺគាត់ទៅសួរយោបល់រ៉ាស៊ូលឡោះសាឡឡោះអាឡៃហ្វាសាឡាំដែលជានប៊ីរបស់យើងនៅពេលដែលគាត់ទៅសួរយោបល់នប៊ីក៏បានប្រាប់ថាកុំតាន់អាចដោះលែងឲ្យខ្ញុំសួរសិនហៅគាត់មកនេះសិនអញ្ចឹងគាត់ហ្នឹងក៏បានហៅក្មេងស្រីហ្នឹងមកជួបនប៊ីដល់ពេលមកជួបនប៊ីសួរថាអល់ឡោះណោណានាងបានឆ្លើយនឹងធ្វើដៃចង្អុលថានៅលើមេចុះខ្ញុំជាអ្នកណាអ្នកឯងគឺជារ៉ាស៊ូលឡោះក្រោយមកទៀតណាប៊ីថាដោះលែងនាងទៅមានន័យថាដោះលែងឲ្យឈប់ឲ្យនាងបំរើទៅឲ្យនាងមានសេរីភាពទៅនាងគឺជាអ្នកដែលមានអ៊ីម៉ាននេះគឺអ្វីដែលណាប៊ីយ៉ាងសាឡឡោះអាឌីហ៊ូសាឡាមបាននិយាយថាហាឌីសគឺសាហេនៅក្នុងគីតាបសាហេនមូស្លីមនេះគឺជាចំណុចទី2ចំណុចទី3ដែលមានពាក្យសាហាបសាហាបនេះគឺប្រពន្ធរបស់ណាប៊ីសៃណាហ្សៃណាប់នេះគឺណាប៊ីយើងបានយកគាត់ក្រោយពេលដែលអល់ឡោះសុបហានវតាឡាប្រើឲ្យណាប៊ីយកហ្សៃណាប់ដើមឡើយគាត់គឺជាប្រពន្ធរបស់ហ្សេតហ្សេតគឺជាកូនចិញ្ចឹមរបស់ណាប៊ីក្រោយពេលហ្សេតបានលែង
គឺអល់ឡោះស៊ុបហានណូតាឡាប្រែឲ្យគាត់ទៅយកហ្សៃណាប់ធ្វើជាប្រពន្ធដើម្បីកុំឲ្យអ្នកដែលមានអ៊ីម៉ែននឹងមានការអល់ឯងណាងឿងឆ្ងល់នៅក្នុងចិត្តពីព្រោះហ៊ូកុងយ៉ាហ៊ីលីពេលណាកូនចិញ្ចឹមយកប្រពន្ធពេលណាវាលែងគ្នាគឺឪពុកនឹងគឺមិនអាចទៅយកប្រពន្ធនឹងបានតែអ៊ីស្លាមទោះជាយ៉ាងណាក៏ដោយកូនគ្រាន់តែអាចទទួលខុសត្រូវតែរឿងហ្នឹងគឺវានៅតែជាសាច់ដតីដដែលទេអញ្ចឹងគាត់អាចទៅយកបានអញ្ចឹងនៅពេលដែលទៅយកប្រពន្ធរបស់ហ្សេនឈ្មោះហ្សេណាប់ដែលគាត់នឹងយ៉ាងម៉េចគាត់មានមោទនភាពទៅលើប្រពន្ធផ្សេងផ្សេងនៅត្រង់ចំណុចថាប្រពន្ធនារីផ្សេងផ្សេងសុទ្ធតែឪពុករបស់គេជាអ្នកនិកាសនិងរៀបការឲ្យចំណែកគាត់វិញគឺអល់ឡោះស៊ុបហានាហូវតាឡាមិនហ្វោគីសាត់សមាវ៉ាតអល់ឡោះស៊ុបហានាហូវតាឡានៅលើ7ជាន់មេជាអ្នករៀបការឲ្យគាត់កន្លែងណាត្រង់រៀបការបញ្ចប់នៅក្នុងសូរ៉ាអាហ្សាបដែលប្រើឲ្យនារីហ្នឹងទៅយកប្រពន្ធយូសៃណាប់ហ្នឹងអញ្ចឹងសៃណាប់គាត់ថាកន្លែងហ្នឹងអល់ឡោះដែលនៅលើ7ជាន់មេហ្នឹងដែលរៀបការឲ្យគាត់អញ្ចឹងគាត់មានមោទនភាពដែលនៅក្នុងនោះគឺមានសំដីថាម៉េចសូវាយគុនអាហាលីគុនវ៉ាសូវាយានីអល់ឡោះមិនហ្វោគីសាត់សមាវ៉ាតអ្នកទាំងអស់គ្នាដែលជាប្រពន្ធរបស់រ៉ាស៊ូលអល់ឡោះគឺក្រុមគ្រួសារជាអ្នករៀបការឲ្យសម្រាប់ខ្ញុំគឺអល់ឡោះស៊ុបហានាហូវតាឡាពីលើ7ជាន់មេជាអ្នករៀបការឲ្យខ្ញុំបើអញ្ចឹងនេះគឺជាសហាបប្រពន្ធនប៊ីគាត់ទទួលស្គាល់ថាអល់ឡោះស៊ុបហានាហូវតាឡានៅលើអារ៉ាស់នេះជាដលលមួយទៀតនេះបន្តមកទៀតយើងមើលប្រសិនបើយើងក្រឡេកមើលទៅលើគីតាបុតោហីនៅក្នុងហ្វាត់ធុលបារីដែលអ៊ីប្នូហាយើតគាត់បានធ្វើការសារ៉ោះគាត់បានធ្វើការពន្យល់បកស្រាយទៅលើសិភៅហ្នឹងរបស់អ៊ីម៉ាមប៊ូខារីហ្នឹងនៅពេលដែលនិយាយដល់អាយ៉ាតមួយដែលថាអរ៉ាហ្មានុអាឡាអរ៉ាស៊ីស្តាវ៉ាគេនេះអល់ឡោះនៅលើអរ៉ាស់អ៊ីប្នូហាយើតគាត់បានដាក់មកថាអ្នកដែលបកថាអល់ឡោះស៊ុបហានាវតាឡានៅលើគឺមានអាប៊ូលអាលីយ៉ាស់និងមូជាហិតណាអាប៊ូលអាលីយ៉ាស់និងមូជាហិតគាត់បកថាអ៊ីស្តាវ៉ាគឺអាឡាវ៉ាតាហ្វាអាមានន័យថានៅលើពីរអ្នកហ្នឹងគឺជាកូនសិស្សរបស់អ៊ីប្នូអាប៊ាសបើអញ្ចឹងបើកូនសិស្សហ្នឹងគាត់បានទទួលស្គាល់ថាអល់ឡោះស៊ុបហានាវតាឡានៅលើអរ៉ាស់អញ្ចឹងមានន័យថាអ៊ីប្នូអាប៊ាសក៏ទទួលស្គាល់ដែរអញ្ចឹងបើសិនជាយើងរាប់ទៅគឺវាច្រើនសហាបនេះគឺសម្រាប់ណាប៊ីប្រពន្ធរបស់គាត់ហើយនឹងកូនសិស្សរបស់អ៊ីប្នូអាប៊ាសគឺតាប៊ីរីស្ថិតនៅក្នុងស្ថិតនៅក្នុងតាអ៊ីប្នូអាប៊ាសសហាបអ៊ីប្នូអាប៊ាសគឺគាត់ជាសហាបសហាបអញ្ចឹងពួកហ្នឹងគេហៅថាសាឡាប់ដូចអ្វីដែលអ៊ីម៉ាមគ្រូទូប៊ីបានលើកឡើងថាចំណែកឯសាឡាប់គឺគេជឿថាអល់ឡោះស៊ុបហានាតាឡានៅលើអារ៉ាស់ដោយអត់មានការនិយាយអំពីទឹះឬមិនទឹះអីទេសំខាន់គឺគេជឿដោយសារតែអាយ៉ាតបានប្រាប់មកនេះគឺអ្វីដែលគាត់បានលើកឡើងអញ្ចឹងនៅក្នុងចំណោមសាឡាប់ដែលគាត់បានលើកឡើងបើយើងរាប់ពីណាប៊ីមកយើងឃើញណាប៊ីអតិកតបែបហ្នឹងដោយបានមានហាឌីសខាងលើហើយនៅប្រពន្ធរបស់គាត់ហើយនៅបើយើងមើលទៅលើកូនសិស្សរបស់អ៊ីប្នូអាប៊ាសគឺមានអាប៊ូលអាលីយ៉ានិងមូជាហិតដូចមានលើកឡើងរបស់អ៊ីប្នូហាយើតនៅក្នុងផាត់ទុលបារីហើយបើកូនសិស្សរបស់គាត់បាននិយាយបែបហ្នឹងមានន័យថាអ៊ីប្នូអាប៊ាសក៏គាត់ថាអល់ឡោះស៊ុបហានាតាឡានៅលើអានេះគឺជារឿងដែលយើងចាត់ទុកថាអ្នកណាជាអ្នកដែលជឿថាអល់ឡោះស៊ុបហានាតាឡានៅលើអរ៉ាស់គឺពួកសាឡាប់ហើយពួកសាឡាប់គឺអ្នកណាណាការរៀបរាប់ពីខាងលើគឺពួកហ្នឹងគឺសុទ្ធតែនៅជាមួយនឹងនៅចំនួនដើមទាំងអស់ដែលនប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាឡាមបានបញ្ជាក់ថាសត្វវត្តដែលល្អគឺអ្នកដែលរស់នៅក្នុងសត្វវត្តទាំង3ហ្នឹងហើយពួកហ្នឹងគឺនៅក្នុងនឹងទាំងអស់បើសិនជាយើងក្លេកមើលទៅលើអ៊ីម៉ាមផ្សេងផ្សេងបន្ទាប់ពីនឹងទៀតដោយអាប៊ូហានីហ្វាយើងចេញពីនឹងមកគឺយើងមានអាប៊ូហានីហ្វានៅក្នុងមជ្ឈមណ្ឌល4ម្ដងអាប៊ូហានីហ្វាគាត់ស្លាប់នៅឆ្នាំ150
អាបូអានីហ្វានៅក្នុងឆ្នាំ150គាត់បានស្លាប់គាត់បានថាម៉េចនៅក្នុងគីតារបស់គាត់ Fikhul Absad wa Fikhul Akbar នេះគាត់ថាអ្នកណាហើយដែលនិយាយថាអត់អល់ឡោះនៅលើអត់ដឹងថាអល់ឡោះនៅឯណាអានឹងកាហ្វៀតហើយបើសិនជាវានិយាយថាអល់ឡោះនៅលើអរ៉ោសក៏ប៉ុន្តែខ្ញុំអត់ដឹងថាអរ៉ោសនៅណានៅលើឬក៏នៅក្រោមគឺអត់ដឹងអានឹងក៏កាហ្វៀតដែរអានេះអាបូហានីហ្វាគឺគាត់បាននិយាយហើយបើសិនជាយើងមើលនៅក្នុងគីតាអស្មាអូស៊ីប៉ាត់របស់បៃហាគីបើតាមខ្ញុំចាំមានស្ត្រីម្នាក់តូស៊ូអបូហានីហ្វាតេតងជាមួយនឹងថាតើម្ចាស់របស់អ្នកឯងដែលគោរពនឹងនៅឯណាអបូហានីហ្វាបានឆ្លើយថាម្ចាស់របស់ខ្ញុំគឺនៅលើមេឃគឺនៅលើមេឃអបូហានីហ្វាគឺបាននិយាយយ៉ាងច្បាស់បែបហ្នឹងដែរឥឡូវបើសិនជាយើងក្លែកមើលអ៊ីម៉ាមទី1នៅក្នុងមជ្ឈិម4ចុះប្រសិនបើយើងមើលទៅលើអ៊ីម៉ាមម៉ាលិករ៉ាហ៊ីមហ៊ុលឡោះនោះវាកាន់តែច្បាស់ទៀតហើយអ៊ីម៉ាមម៉ាលិកនៅពេលដែលគាត់បង្រៀននៅក្នុងមជ្ឈិមអានាបវីមានបរិះម្នាក់បានសួរថាកៃហ្វលអ៊ីស្ទីវ៉ាតើអ៊ីស្ទីវ៉ាហ្នឹងយ៉ាងម៉េចមានន័យថាការនៅលើអរ៉ោសហ្នឹងយ៉ាងម៉េចគាត់ទៅសួរពីរបៀបនៅលើអ៊ីម៉ាមម៉ាលិកគាត់ថានៅលើគឺអ្វីរូម៉ាជូលអានៅលើអរ៉ោសនេះវាមិនមែនមិនដឹងទេមានន័យថាអ្វីរូម៉ាជូលវាមិនមែនថាមិនដឹងទេគឺដឹងក៏ប៉ុន្តែកៃហ្វអ្វីរូម៉ាគូលបើរបៀបនៅវិញអាហ្នឹងបានគេអត់ដឹងវល់អ៊ីម៉ានវិហ៊ីវ៉ាជិបបើជឿថានៅលើហ្នឹងគឺវ៉ាជិបនេះអ៊ីម៉ាមម៉ានេះក៏ដាក់អញ្ចឹងគាត់ថាវ៉ាជិបវ៉ាស៊ូអានលូអានហ៊ូបើសួរអំពីរបៀបវិញបន្ទាប់ពីយើងជឿថានៅលើហើយបើទៅសួរអំពីរបៀបបេតអាបេតអាជាសំណួរបេតអាដែលគាត់បានថាខ្ញុំមិនបានយល់ឃើញនេះឯងក្រៅតែពីមនុស្សហួងវែងគាត់បញ្ជាក់អានេះអ៊ីម៉ាមម៉ាលិកចំណែកឯរឿងមួយទៀតដែលកូនសិស្សរបស់អ៊ីម៉ាមម៉ាលិកបានរៀបការចេញពីគាត់មានរៀបការដោយអ៊ីបនូអាប់ឌុលបាននៅក្នុងគីតាបតាំហ៊ីហើយនឹងរីវ៉ាយ៉ាក់ផ្សេងផ្សេងដែលអ្នកកាន់ក្នុងមធ្យមបានរៀបការមកបានថាម៉េចអ៊ីម៉ាមម៉ាលិកគាត់បានអតិកតនឹងជឿថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានៅលើអរ៉ាស់ឬអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានៅលើមេឃចំណែកឯការដឹងរបស់ត្រង់ទេនៅគ្រប់ទីកន្លែងនេះគឺជាការអតិកតរបស់អ៊ីម៉ាមម៉ាលិកអញ្ចឹងនៅកន្លែងនេះគឺយើងបានអ៊ីម៉ាម2ចំណែកអ៊ីម៉ាមឆាវ៉ីវិញអ៊ីម៉ាមឆាវ៉ីយើងឃើញថាវាមិនមានសម្ដីណាច្បាស់លាស់ចេញទេឥឡូវតាមការស្រាវជ្រាវរបស់ខ្ញុំក៏ប៉ុន្តែបើសិនជាយើងក្លែកមើលទៅលើគីតារបស់ឈេសសបូនេះដែលគាត់ចង្អុលបង្ហាញថាមាននៅក្នុងគីតាអ៊ំហើយក្រោយមកយើងទៅតាមដាននៅក្នុងគីតាអ៊ំយើងឃើញដូចគាត់និយាយមែនថាយ៉ាងម៉េចនៅក្នុងបាបកាហ្វារ៉ោះបាបកាហ្វារ៉ោះនេះអ្នកណាគេឲ្យដោះលែងខ្ញុំបំរើអ្នកណាធ្វើអីខុសមួយគឺវាមានកាហ្វារ៉ោះទីហោអញ្ចឹងឃើញទេក៏ប៉ុន្តែនៅក្នុងកាហ្វារ៉ោះហ្នឹងគឺគេត្រូវឲ្យដោះលែងខ្ញុំបំរើតើការដោះលែងខ្ញុំបំរើនេះខ្ញុំបំរើអ៊ីស្លាមបានរួចខ្លួនឬក៏ខ្ញុំបំរើមិនមែនអ៊ីស្លាមក៏រួចខ្លួនដែរតកតោងជាមួយរឿងនេះអ៊ីម៉ាមឆាវ៉ីគាត់ថាដោះលែងខ្ញុំបំរើដើម្បីលុបលាងកំហុសឬទូសាដែលខ្លួនបានប្រព្រឹត្តនេះវាតលតែខ្ញុំបំរើដែលមានអ៊ីម៉ានខ្ញុំបំរើអ៊ីស្លាមបើទោះជាក្មេងក៏ដោយឲ្យទៅដល់អាយុហើយនឹងក្មេងក៏ដោយគឺដោះលែងបានហើយឲ្យតែអ៊ីស្លាមឲ្យតែអ៊ីស្លាមអញ្ចឹងលក្ខខណ្ឌរបស់គាត់នៅក្នុងការដោះលែងខ្ញុំបំរើនេះតើតែខ្ញុំបំរើអ៊ីស្លាមអានឹងបានត្រូវជាមួយនឹងអ្វីដែលអល់ឡោះស្មានតឡាបានប្រើនៅក្នុងកូរ៉ានឲ្យដោះលែងខ្ញុំបំរើបន្ទាប់មកអ៊ីម៉ាមឆាវ៉ីនឹងគាត់បានយកហាឌីសណាហាឌីសយ៉ារីយ៉ាហាឌីសក្មេងស្រីណា
ដែលជាហាឌីសរបស់មូអាវីយ៉ាដែលថាគាត់បានវាយហើយបានក្រោយមកសោកស្ដាយហើយទៅសួរនប៊ីឲ្យនាំមកដើម្បីគាត់សួរគាត់យកហាឌីសហ្នឹងយកមកធ្វើជាដលិលសម្រាប់ថានេះបើសិនជាដោះលែងខ្ញុំបំរើដែលមានអ៊ីម៉ានហ្នឹងគឺមានដូចនៅក្នុងហាឌីសហ្នឹងបើសូមបីជាក្មេងអញ្ចឹងក៏ដោយអញ្ចឹងនៅកន្លែងនេះមានន័យថាអ៊ីម៉ាមឈូវ៉ីគាត់ទទួលស្គាល់ក្មេងស្រីដែលថាអល់ឡោះស៊ុបហានតាឡានៅលើហ្នឹងគឺជាអ្នកដែលមានអ៊ីម៉ានដូចនប៊ីយើងសល់ឡោះផ្នែកនេះគឺសល់ឡោះអានេះសម្រាប់អ៊ីម៉ាមឈូវ៉ីសម្រាប់អ៊ីម៉ាមអះម៉ាត់ហាំបលគឺវាមានពាក្យសម្ដីរបស់គាត់ច្រើននៅក្នុងមាសហាប់របស់គាត់ដែលនិយាយនៅក្នុងនោះគឺយើងឃើញថាគាត់ហ្នឹងគឺមានអតិកតក៏វាមិនខុសអ្វីជាមួយនឹងអ្វីដែលបានលើកឡើងនៅក្នុងការអតិកតរបស់អ៊ីម៉ាមទាំង3នោះដែរណាពីព្រោះអ៊ីម៉ាមអះម៉ាត់នេះគឺយើងដឹងហើយមាសហាប់របស់គាត់នេះគឺជាមាសហាប់អះលុលហាឌីសរឹងមាំបើអញ្ចឹងនៅក្នុងនោះគឺមានការរៀបការចេញពីយូស៊ុបប៊ិនមូសាកតនដែលគេនិយាយទៅកាន់អ៊ីម៉ាមអះម៉ាត់ប៊ិនហាំបលមេមាសហាប់ទី4ថាយ៉ាងម៉េច wallahu ta'ala fawqa as-samaa' sabi'ah 'ala 'arshihi ba'inun min khalqihi wa qudratuhu wa 'ilmuhu bi kulli makan qala na'am 'ala 'arshihi la yakhlu shay'un min 'ilmihi គេនិយាយថា Allah subhanahu wa ta'ala នៅលើមេទី7នៅលើ arsh ដាច់ពីមកលោកក៏ប៉ុន្តែអំណាចរបស់ទ្រង់និងការដឹងរបស់ទ្រង់នៅគ្រប់ទីកន្លែងគេសួរទៅគាត់ថាអញ្ចឹង Imam Ahmad ថាណាអានបែបអញ្ចឹងទៅអល់ឡោះ سبحانه វ៉តាឡាណាអាមអាឡាអរ៉ស៊ីបាទអល់ឡោះនៅលើអរ៉ស៊ីរបស់គាត់ឡាយ៉ាគ្រូឆៃអ៊ុនមីនអ៊ីលមីគមីនអវ័យមួយដែលអាចកិច្ចផុតអំពីការដឹងរបស់ទ្រង់ទេនេះម៉ែម៉ែម៉ែបើអញ្ចឹងយើងឃើញថាអវ័យដែលអ៊ីម៉ាមគ្រូទូប៊ីបានលើកឡើងតេកតូនជាមួយនឹងថាសាឡាហ្វគឺគេជឿថាអល់ឡោះ سبحانه វ៉តាឡានៅលើអរ៉ស៊ីនេះដល់គេអត់និយាយអំពីទឹះហើយក៏គេអត់បានយកមកបដិសេធដែរទឹះគឺគេអត់ថាបដិសេធទឹះគឺគេអត់ថាសំខាន់អាយ៉ាប្រាប់មកអញ្ចឹងគឺគេតតិកតតិកហើយពួកនេះគឺពួកសាឡាហ៍គឺមាននប៊ីគឺមានសហាបាតាប៊ីហើយយើងរាប់នៅមានអ៊ីម៉ាមច្រើនទៀតក៏ប៉ុន្តែវាគ្រប់គ្រាន់នឹងការលើកឡើងរបស់មាសហាប់ទាំង4ដោយសារមាសហាប់ទាំង4គឺជាមាសហាប់ដែលល្បីល្បាញហើយយើងទាំងអស់គ្នាបានស្គាល់អញ្ចឹងកន្លែងនេះយើងត្រូវជ្រាបថាអ្នកទាំងនេះហើយគឺជាអ្នកសាឡាហ៍ហើយអ៊ីម៉ាមគ្រូទូប៊ីបើសិនជាមើលទៅចុងការបកស្រាយរបស់គាត់ក៏គាត់លើកអំពីសម្ដីរបស់អ៊ីម៉ាមម៉ាលិកនេះនៅក្នុងហាឌីសដែលគេសួរគាត់នេះសួរគាត់ថាយ៉ាអ៊ីម៉ាមអល់ឡោះស៊ុបហានតាឡានៅលើអរ៉ាស់ដូចម្ដេចឃើញនេះហើយគាត់ក៏បានប្រាប់ថាអល់ឡោះនៅលើគឺគេដឹងហើយក៏ប៉ុន្តែបើសួរអំពីរបៀបនៅអាហ្នឹងគឺអត់ដឹងទេតែបើថាអ៊ីម៉ាមគឺវាយិបត្រូវជឿថានៅលើតែបើសិនជាសំណួរទៅសួរពីរបៀបអាហ្នឹងគឺបេតអាអញ្ចឹងនេះអាយគឺនេះអញ្ចឹងអ៊ីម៉ាមគូរទូប៊ីហ្នឹងគឺគាត់បានលើកអំពីសម្ដីរបស់អ៊ីម៉ាមម៉ាលិកដើម្បីបញ្ជាក់ទៅលើថាមាសហាប់របស់សាឡាហ៍ដែលគេជឿថាអល់ឡោះស៊ុបហានតាឡានៅលើអរ៉ាស់នេះគឺគេជឿដោយផ្អែកទៅលើដូចអ្វីដែលអ៊ីម៉ាមម៉ាលិកបានជឿដូច្នោះដែរនេះហើយគឺការលើកឡើងរបស់ខ្ញុំតេតតូនជាមួយនឹងសំណួរដែលបានសួរអំពីពីក្រុមនេះហ្នឹងអូស្តាតក្រោយពីបានស្ដាប់ឧស្សាហ៍បកស្រាយតេតតងទៅកិច្ចការតមិញឥឡូវខ្ញុំមានសំណួរតទៀតអីមិញយើងលើកឡើងខាងដើមថាវាមានមួយក្រុមគឺក្រុមមុតកលីមីនឬក្រុមមុតកលីមូនដែលមិនហ៊ានអតិកតថាអល់ឡោះស៊ុបហានវតាឡានៅលើអរ៉ាស់ទេដោយខ្លាចថាកាលណានៅលើជឹងវាមានថានឹងមានទឹះ
ឯកណាមានទឹកខ្លាចដូចមកក្នុងចិត្តក្រុមនោះខ្ញុំតែមិនថាក្រុមនោះជាណណាជាក្រុមណាហើយកិច្ចការរបស់ពួកគេនឹងគឺតាមមសនាដែរសូមសាទរនៅថៃផងបើសិនជាយើងកលេចមើល